ក្រសួងសុខាភិបាលហាមឃាត់ការលក់ឱសថឈ្មោះ paracetamol Xtra ដែលផលិតមកពីប្រទេសវៀតណាមបងប្អូនជាទីគោរពរាប់អានក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសជាផ្លូវការនៅក្នុងលិខិតមួយដាច់ដោយឡែកដែលបញ្ជាក់ចំពោះ paracetamol ដែលមានការដាក់លក់នៅក្នុងបាព្រះរាជាណាចក្រកម្ពុជាដែលឱសថនេះមិនមានលេខបញ្ជាការនោះទេនៅក្នុងសកម្មភាពមួយនេះ paracetamol គឺការហាមប្រើប្រាស់ដោយសារតែវាអាចបណ្តាលឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ធ្ងន់ធ្ងរពីព្រោះថាបើមួយរយៈចុងក្រោយនេះបន្ទាប់ពីសង្កេតឃើញមានការដាក់លក់នៅក្នុងព្រះរាជាណាចក្រកម្ពុជានៅឱសថប្រភេទនេះក្រសួងសុខាភិបាលបានជូនដំណឹងថាតាមការស្រាវជ្រាវរបស់ក្រសួងបានរកឃើញមានឱសថឈ្មោះថាប៉ាណាដុលឬអ៊ីស្ត្រាប៉ារ៉ាសេតាមុល500មីលីក្រាមបូកជាមួយនឹងខាហ្វីនបើ65មីលីក្រាមនិងប្រអប់240ក្រាមបើគ្មានលេខបញ្ជីការនឹងកំពុងតែដាក់លក់នៅលើទីផ្សារនៃព្រះរាជាណាចក្រកម្ពុជាផលិតនៅក្នុងរោងចក្រត្រង់ធូបាប៉ារាម៉ា GSC នៃប្រទេសវៀតណាមដែលមានបាទដែលគ្មានបានបញ្ជីការហើយវាគឺជាការលក្ខណៈបាទបានបញ្ជីក្លែងក្លាយ SSV បាទCAN បាទ N891P នឹង19ផងដែរក្រសួងសុខាភិបាលបានណែនាំឲ្យអភិបាលរាជធានីខេត្តត្រូវតែបន្តណែនាំដល់ប្រធានមន្ទីរអភិបាលរាជធានីខេត្តផ្សព្វផ្សាយឲ្យបានទូលំទូលាយគ្រប់ឱសថស្ថាននិងបាទឱសថស្ថានរងឬក៏បញ្ឈប់គ្រាល់ការលក់ឱសថគ្មានលេខបញ្ជីការខាងលើនេះជាបន្តបន្តទៀតក្រសួងសុខាភិបាលបានបន្តថាភ្នាក់ងារត្រួតពិនិត្យនៃឱសថនៃនាយកដ្ឋានឱសថចំណីអាហារបរិក្ខារពេទ្យនិងគ្រឿងសម្អាងគឺត្រូវតែសហការជាមួយនឹងមន្ទីរសុខាភិបាលនៃរាជធានីខេត្តនិងបាអាញាធមមានសមត្ថកិច្ចដើម្បីតាមដានរោគជនខលខូចមកផ្ដន់ទោសនឹងប្រមូលយកឱសថដែលគ្មានលេខបរិច្ឆេទខាងលើនេះមកកំទេចចោលភ្លាមនៅក្នុងនោះផងដែរក្រសួងសុខាភិបាលនឹងមានវិធានការតឹងរឹងតាមផ្លូវច្បាប់ចំពោះជនខិលខូចបើឬក៏ម្ចាស់ឱសថស្ថានបើដែលរងនឹងឱសថស្ថានរងទាំងអស់ដែលនៅតែបន្តចែកចាយឬក៏លក់ឱសថគ្មានលេខបញ្ជីការខាងលើបើប្រជាពលរដ្ឋបានជួបឬក៏ប្រទះឃើញជនណាកំពុងតែចាយចាយឬក៏លក់ឱសថបើគ្មានលេខបញ្ជីការខាងលើសូមផ្ដល់ព័ត៌មានឬក៏ត្រូវផ្ដល់ការព័ត៌មានបន្ថែមទំនាក់ទំនងមកកាន់នាយកដ្ឋានឱសថនិងចំណីអាហារបរិក្ខារពេទ្យនិងគ្រឿងសម្អាងសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបាទ012355និង161និង011574និង787និង012983និង334និង012892និង022និង017606570និង017បាទ660បាទសំទោ866និង760នេះគឺជាលេខទំនាក់ទំនងបើសិនជាបងប្អូនមានការឃើញលក់ដូរបាទចំពោះឱសថគ្មានបញ្ជីការជាពិសេសឱសថបាប៉ារ៉ាសេតាមុលបាទឬក៏បាសេតាមុលអ៊ីស្ត្រានីសូមមេត្តាបាទឈប់ជាបន្ទាន់និងរាយការជូនបាទទៅតាមលេខខាងលើដែលបានជម្រាបនេះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like